ព្រឹត្តិការណ៍យើងមកបន្តបអាប់ដេតរឿងរ៉ាវព័ត៌មានបាកីឡាវិញម្ដងកីឡាករសុកធីបាននិយាយថាអ្នកគាំទ្រខ្មែរខុសពីអ្នកគាំទ្រប្រទេសថៃនៅប្រទេសថៃបើសិនជាគេបិទលែងលេងលុយលែងមានអ្នកមើលប្រដាល់ទៀតហើយព្រឹត្តិការណ៍យើងលម្អិតនៅព័ត៌មាននេះបន្តិចមើលថាតើការគាំទ្ររបស់គុនខ្មែរនៅកម្ពុជារបស់យើងនិងអ្នកគ្រប់គ្រងនៅប្រទេសថៃបែបណាដូច្នេះយើងលំអិតបាននៅព័ត៌មានបាននេះទាំងអស់គ្នាកីឡាករជើងខ្លាំងបាសុកធីហៅកាកាថាចំពោះអ្នកគ្រប់គ្រងកម្ពុជាគឺល្អនិងមានចំនួនច្រើនខុសពីអ្នកគ្រប់គ្រងនៅប្រទេសថៃប្រសិនបើខាងប្រទេសថៃគេបិទលែងឲ្យលេងភ្នាល់លុយអាចនឹងលែងមានអ្នកចូលមើលប្រដាល់នៅប្រទេសថៃមិនខានឆ្លើយតបទៅនឹងកិច្ចសម្ភាសន៍បាមួយនាពេលថ្មីថ្មីនេះកីឡាករសុកធីបានបង្ហាញការយល់ឃើញរបស់ខ្លួនថាកម្ពុជាមានអ្នកគាំទ្រប្រដាល់ច្រើនជាងនិងចូលចិត្តទស្សនាផ្ទាល់ផ្ទាល់អាចនិយាយបានថាអ្នកគាំទ្រចេញពីបេះដូងខុសពីប្រទេសថៃអ្នកគាំទ្រភាគច្រើនគឺទៅលេងភ្នាល់លុយប្រសិនបើជាគេបិទលែងឲ្យលេងលុយនោះប្រហែលជាគ្មានអ្នកទស្សនាប្រដាល់នៅប្រទេសថៃនោះទេពាក់ព័ន្ធទៅនឹងការផ្សព្វផ្សាយក្បាច់គុណវិញកីឡាករដើមកំណើតមកពីខេត្តបន្ទាយមានជ័យខាងលើនេះបានបញ្ជាក់ថាបច្ចុប្បន្នកីឡាករប្រទេសកម្ពុជាគឺល្អហើយប៉ុន្តែភាគច្រើនប្រកួតតែនៅក្នុងប្រទេសប្រសិនបើជាចេញប្រកួតនៅក្រៅប្រទេសវិញនោះរិតតែល្អនិងមានគេស្គាល់គុណខ្មែរកាន់តែច្រើនប្រធាននេះគឺជាបាសម្ដីរបស់កីឡាករសុកធីដែលសុកធីបាននិយាយថាការគាំទ្រប្រដាល់នៅប្រទេសថៃនិងប្រទេសខ្មែរគឺមានភាពខុសគ្នាបើការគាំទ្រនៅខ្មែរគឺយើងទៅគេថាគាំទ្រទស្សនៈគឺចេញពីបេះដូងឬឯការគ្រប់គ្រងនៅប្រទេសថៃវិញគឺទៅមើលហើយគឺភ្នាល់លុយបាទប្រសិនបើជាមិនមានការភ្នាល់លុយទេគឺមិនមានការចូលទៅមើលដល់សាយវិញប្រទេសថៃទេអរគុណចឹងគឺយើងបញ្ចប់នៅអត្តបទព័ត៌មាននឹងត្រឹមតែប៉ុណ្ណឹងប្រសិនបើជាប្រិមិត្តមានជាមតិឬក៏យោបល់អីអាចខមមិននៅខាងក្រោមវីដេអូនេះទាំងអស់គ្នា